ទស្សនវិជ្ជាទីមេត្រីនៅក្នុងឱកាសបើកសមាជលើកទី 23របស់សមាគមអ្នកវិដំឡៃអាស៊ាននាថ្ងៃទី 25 ខែឆ្នាំ 2021តាមរយៈប្រព័ន្ធវីដេអូអបនិយរដ្ឋមន្ត្រីអូនប៉មនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានជំរុញឲ្យអ្នកជំនាញលើវិស័យអចលនទ្រព្យរៀបចំការវិដំឡៃអចលនវត្ថុនៅកម្ពុជាឲ្យមានស្តង់ដារ ខណៈដែលវិស័យអចលនទ្រព្យនៅកម្ពុជាកំពុងមានភាពរីកចម្រើនគួរឲ្យកត់សម្គាល់អគ្គបណ្ឌិតសភាចារអូនពាន់មនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានជំរុញឲ្យអ្នកជំនាញលើវិស័យអចលនទ្រព្យរៀបចំស្តង់ដារវិដំឡៃអចលនវត្ថុឲ្យបានឆាប់សម្រាប់ប្រទេសដែលមិនទាន់មានស្តង់ដារវិដំឡៃអចលនវត្ថុដូចជាកម្ពុជាដើម្បីជំរុញការអភិវឌ្ឍវិស័យអចលនវត្ថុប្រកបដោយចី
ើកទី23របស់សមាគមអ្នកវិតម្លៃអាស៊ាននាថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021តាមប្រព័ន្ធវីដេអូលោកបានជំរុញឲ្យអង្គសមាជពិនិត្យលទ្ធភាពក្នុងការគិតគូរនិងផ្ដល់យោបល់លើចំណុចសំខាន់សំខាន់មួយចំនួនទៀតដូចជារៀបចំស្តង់ដារអ្នកវិតម្លៃអចលនវត្ថុរួមមួយក្នុងក្របខ័ណ្ឌតំបន់អាស៊ានជំរុញលើកកម្ពស់ការងារពង្រឹងសមត្ថភាពវិជ្ជាជីវៈនិងគុណវុឌ្ឍិអ្នកវិតម្លៃអចលនវត្ថុឲ្យកាន់តែប្រសើរនិងពង្រឹងកិច្ចសហប្រតិបត្តិការរវាងឯកជននិងឯកជននិងនិយ័តករនិងរវាងនិយ័តករនិងនិយ័តករផងដែរតាមរយៈការផ្លាស់ប្តូរជំនាញបទពិសោធន៍បច្ចេកវិទ្យាការវិនិយោគនិងអាជីវកម្មរួមគ្នាលោកបានសង្កត់ធ្ងន់ថាអ្នកវិតម្លៃអចលនវត្ថុបានដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍវិស័យអចលនវត្ថុនៅក្នុងប្រទេសនិងក្នុងតំបន់តាមរយៈយន្តការនៃសមាជអ្នកវិតម្លៃអចលនវត្ថុអាស៊ាននេះអ្នកចូលរួមនឹងក្លាយជាធាតុចូលដ៏សំខាន់សម្រាប់ការរៀបចំច្បាប់បទបញ្ញត្តិនិងគោលនយោបាយពាក់ព័ន្ធវិស័យអចលនវត្ថុនៅក្នុងប្រទេសជាសមាជិកទាំងអស់ជាពិសេសនៅកម្ពុជាផ្ទាល់តែម្ដងសម្ដៅពង្រឹងគុណភាពនិងលើកកម្ពស់វិជ្ជាជីវៈនេះឲ្យកាន់តែទទួលបាននៅជំនឿទុកចិត្តពីសាធារណជនបន្ថែមទៀតដើម្បីទទួលបាននៅកិត្យានុភាពនឹងធានាបាននៅការប្រកួតប្រជែងជាមួយបណ្ដាដៃគូដែលប្រកបធុរកិច្ចដូចគ្នានៅក្នុងតំបន់ជាមួយគ្នានេះដែរខ្ញុំសង្ឃឹមយ៉ាងមុតមាំថានៅពេលដែលសាធារណជនកាន់តែមានជំនឿទុកចិត្តចំពោះគុណភាពនៃការផ្ដល់សេវាកម្មរបស់អ្នកវិតម្លៃអចលនវត្ថុគឺមានន័យថាអ្នកប្រកបវិជ្ជាជីវៈក្នុងវិស័យនេះនឹងមានតួនាទីកាន់តែសំខាន់នៅក្នុងទីផ្សារអចលនវត្ថុទាំងនៅក្នុងប្រទេសរបស់ខ្លួននិងទាំងនៅក្នុងតំបន់អាស៊ានទាំងមូលហើយការប្រើប្រាស់សេវាកម្មវិតម្លៃក៏កាន់តែមានការរីកចម្រើនឡើងថែមទៀតលោកជ្រឹកសុកនាមប្រធានសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបានលើកឡើងថាអ្នកវិតម្លៃអចលនវត្ថុបានដើរតួនាទីយ៉ាងសំខាន់លោកសង្ឃឹមថាអ្នកវិតម្លៃនិងភ្នាក់ងារអចលនទ្រព្យដែលមានជំនាញវិជ្ជាជីវៈនិងរៀបចំខ្លួនឲ្យមានស្តង់ដារដើម្បីស្របទៅនឹងការរីកចម្រើនសេដ្ឋកិច្ចនាពេលអនាគត